បាទអញ្ចឹងថ្ងៃនេះយើងចូលមកកម្មវិធីសាទី2គឺវិញ្ញាសាគណិតវិទ្យាត្រៀមប្រឡងគឺគ្រូបង្រៀនមតិសិក្សាណាហើយម្សិលមិញដូចជាយើងកែដល់លំហាត់ទី1ទី2រហូតដល់ទី4ធំហើយណាសមមិញយើងកែដល់ទី4ធំហើយអញ្ចឹងថ្ងៃនេះយើងចូលលំហាត់ទី5និងទី6ហើយរហូតដល់ទី7ណាអញ្ចឹងជាមួយថ្ងៃនឹងមួយយើងអាចចប់ទេតោះលោកគ្រូអូទៅកាន់លំហាត់ដែលយើងទៅធ្វើតទៀតនេះនេះបាទអូខេតោះមើលឃើញលំហាត់ទី5ទាំងអស់គ្នានៅពួកយើងមើលឃើញទេណាបងប្អូនតោះបាទឥឡូវលំហាត់ទី5នេះប្រធានគេថាម៉េចគេថាឲ្យយើងដោះស្រាយសមីការ differential ខាងក្រោមអញ្ចឹងសមីការ differential ខាងក្រោមនេះមាន2មានកនិងមានខអញ្ចឹងណាអញ្ចឹងយើងមើលកសិនតោះចំពោះសមីការ differential នៅលំហាត់អក្សរកយើងមើលជាមួយលោកគ្រូមើលគេឲ្យសមីការរៀង y print បូកឲ្យឫសការ៉េនៃ y ស្មើ0ហើយគេឲ្យលក្ខខណ្ឌថា y នៃ0ស្មើ1អញ្ចឹងប្រាប់លោកគ្រូសិនថាតើសមីការ differential អក្សរកនឹងជាលំដាប់ប្រមាណព្រោះក្នុងសមីការ differential គេចែកចេញជា2លំដាប់ណាយើងធ្លាប់រៀនមេរៀនដូចហើយអញ្ចឹងចំពោះសមីការនឹងជាលំដាប់ប្រមាណពួកយើងលំដាប់ប្រមាណមិនកាន់ហ្នឹងបាទជាលំដាប់1បាទអញ្ចឹងបើវាជាលំដាប់1ជាទូទៅចំពោះសមីការ differential លំដាប់1គឺគេបានគេទាញបានចម្លើយទូទៅរឿងយ៉ាងម៉េចគឺរឿងរបស់វា y print បូកឲ្យ alpha y ណាស្មើ0អញ្ចឹងពេលនោះលោកគ្រូនឹងទាញបានចម្លើយទូទៅរបស់យើងគឺយ៉ាងម៉េចគឺ a អឺសេគុណអីគេអឺសេគុណដ alpha x អានេះគឺជាចម្លើយទូទៅនៃសមីការ differential លំដាប់1អញ្ចឹងយើងត្រូវបំលែងវាឲ្យចូលទម្រង់ standard របស់វាគឺ y print បូកឲ្យ alpha y ស្មើ0ឥឡូវយើងមើលសមីការដែលគេឲ្យនេះបងប្អូនមើលសមីការគេឲ្យនេះ y print បូកឲ្យឫសការ៉េនៃ y ស្មើ0អញ្ចឹងតើវាជាសមីការ differential លំដាប់1ណានេះយើងលំដាប់1ណៅបងប្អូនបាទវាជាសមីការ differential លំដាប់1ស្រាប់ហើយវាចូលទម្រង់ standard ហើយណាអញ្ចឹងបើវាចូលទម្រង់ standard ហើយយើងធ្វើម៉េចព្រោះតែបងប្អូនទាញរអីគេទាញរតម្លៃ alpha វាមកណាអញ្ចឹងបើទាញរតម្លៃ alpha ហើយយកជំនួសចូលចម្លើយទូទៅនឹងមកឃើញលទ្ធផលចម្លើយសមីការ differential លំដាប់1ប៉ុន្តែឃើញនេះគឺឃើញចម្លើយទូទៅមិនទាន់ឃើញចម្លើយលក្ខខណ្ឌដែលគេឲ្យទីព្រោះលោកគ្រូនិយាយទេយើងតើតួនេះកន្លែងហ្នឹងគឺយើងទាញបានចម្លើយទូទៅសិននេះយើងអត់ទាន់បានចម្លើយលក្ខខណ្ឌដែលគេឲ្យទេណាកន្លែងហ្នឹងបាទអញ្ចឹងបើលោកគ្រូទាញណាគឺ y ស្មើគេស្មើ a អឺសេគុណអីមើលអានេះបើយើងលោកគ្រូទាញរក alpha ទៅបានតែមិនអស់ alpha វាព្រោះនេះសម្រាប់ការទូទៅរបស់វាគេឲ្យ y print បូកឬការ៉េនៃ y ស្មើ0អញ្ចឹងបើលោកគ្រូទាញរalpha វាឃើញមែនមើលប្រៅលោកគ្រូមើលទីរក alpha ឃើញមែនយកសមីការនឹងផ្ទឹមចូលនេះមកនេះផ្ទឹមចូលគ្នាមកឃើញ alpha វាមែន alpha វាស្មើឫស2អញ្ចឹងបើស្មើឫស2បងអូនបានចូលរូបមុនហ្នឹងមកបានថាដកឫស2នៃ x អញ្ចឹងចម្លើយនេះគឺជាចម្លើយទូទៅដែលយើងបានពីសមីការ differential លំដាប់1ទាំងតែអត់ទាន់ដល់ចម្លើយលក្ខខណ្ឌទេណាព្រោះយើងជំនួសចូលលក្ខខណ្ឌសាទៀតរអាឃើញទើបបានចម្លើយលក្ខខណ្ឌហ្នឹងលក្ខខណ្ឌដើមហ្នឹងស្ដាប់គ្រូតើនេះបងប្អូនហឹមបងប្អូនអីលោកគ្រូតើអត់ឡើយណា
បាទទួលណាអញ្ចឹងមកលោកគ្រូសេជាចម្លើយចូលអញ្ចឹងដោយសារតែសមីការគេមានបាទគេមានសមីការសមីការឌីប្រងឆើវារៀងរបស់វាគឺអ៊ីហ្គ្រិចបាទគឺអ៊ីហ្គ្រិចព្រីនបូកឲ្យឬការ៉េនៃ y ស្មើ0អញ្ចឹងលោកគ្រូដាក់ថានាំឲ្យលោកគ្រូបានថា alpha វាស្មើប៉ុន្មាន alpha វាស្មើឬ2បាទឬការ៉េនៃ2នេះអញ្ចឹងពេលដែលលោកគ្រូបានប៉ុណ្្នឹងហើយនោះលោកគ្រូបានចម្លើយទូទៅហ្នឹងគឺបានថាចម្លើយទូទៅនៃសមីការហ្នឹងចម្លើយទូទៅយើងដាក់ចម្លើយទូទៅគេអញ្ចឹងណាបាទគឺអញ្ចឹងគឺយ៉ាងម៉េចគឺយ៉ាងម៉េចមកមកលោកគ្រូសេឲ្យមិញគឺយ៉ាងម៉េចបងយើងគឺ y ស្មើនឹង a អឺសេគុណនេះគេ alpha ដក alpha x ដក alpha នៃ x ណាហើយ alpha យើងស្គាល់មិញហើយអញ្ចឹងលោកគ្រូជំនួសយកបានថាដកa អឺសេគុណដកឬការ៉េនេះ2នេះហើយ a ហ្នឹងបាទ a ហ្នឹងជារបស់ a នេះជា a ណាណាប៉ុន្តែសួរថាប៉ុណ្្នឹងលោកគ្រូរកឃើញប៉ុណ្្នឹងចប់នៅអត់ទាន់ចប់ទេយើងត្រូវចំនួនលក្ខខណ្ឌដែលគេឲ្យទៀតអញ្ចឹងលោកគ្រូប្រាប់គេបន្តិចមកថាដោយបាទអញ្ចឹងដោយ y នៃ0ស្មើដក1អញ្ចឹងបើគេឲ្យ y នៃ0ដក1មានន័យថាម៉េចបងប្អូនខ្លាំងy នៃ0ដកស្មើដក1មានន័យថាម៉េចខ្លាំងមើលមានអ្នកណាដឹងទេតោះអាចប្រាប់លោកគ្រូបានទេតោះយើងមានន័យថាម៉េចខ្លាំងអញ្ចឹងអា y នៃ0នៃស្មើដក1យើងគួរតែយកទៅដាក់កន្លែងណាព្រោះវាជាលក្ខខណ្ឌដើមហ្នឹងណាបងប្អូនយកទៅជំនួសចូលលក្ខខណ្ឌកន្លែងណាមើលប្រាប់លោកគ្រូមើលហេកន្លែងចម្លើយទូទៅបាទយកទៅជំនួសកន្លែងចម្លើយទូទៅប៉ុន្តែជំនួសហ្នឹងជំនួសកន្លែងណាខ្លះតម្លៃវាឲ្យដឹងផ្សឹងឲ្យដឹងលោកគ្រូមើលយ៉ាងម៉េចមើលបាទដក1ជំនួសកន្លែង y ចុះអា0នេះស្អីនេះ0នេះជំនួសណាមើលកន្លែងណាបាទកន្លែង x អរគុណត្រង់ត្រូវអញ្ចឹងយើងត្រូវហើយនិយាយហ្នឹងអញ្ចឹងមកជំនួសចូលដូចគ្នាយើងនិយាយអញ្ចឹងមកព្រោះលក្ខខណ្ឌហ្នឹងគឺជំនួសបែបហ្នឹងហើយរបស់យើងបាទនេះគ្រូដាក់ចូលណាអញ្ចឹងលោកគ្រូបានថាដក1ស្មើនឹងអីគេហើយឯងយើង0វាស្មើដកឬ2នោះដកឬ2ហ្នឹងគុណនឹង0អញ្ចឹងពេលនោះលោកគ្រូទាញបានយ៉ាងម៉េចទៀតទាញបានថាដក1ស្មើនឹង a គុណនឹង e សគុណ0ហើយ e សគុណ0ស្មើប៉ុន្មានពួកយើង e សគុណ0ហ៎ស្មើ1បាទស្មើ1 1គុណនឹង a a អញ្ចឹង a ស្មើដក1អញ្ចឹងបើ a ស្មើដក1លោកគ្រូទាញរក a ហើយថា a ស្មើដក1ចេះមួយទេអញ្ចឹងរកឃើញ a ណាអញ្ចឹងបើរកឃើញ a ហើយពេលនោះយើងអាចរកបានចម្លើយរបស់សមីការដែលមានលក្ខខណ្ឌនឹងនៅបងគ្នាបាននៅហ៎អញ្ចឹងលោកគ្រូដាក់ថាគេបានថាបាទបាទបានណោះអញ្ចឹងគេបានលក្ខខណ្ឌថាទៀតមកគឺគេបានយ៉ាងម៉េចគឺ y បាទស្មើនឹងអីគេព្រោះ a យើងស្មើដក1អញ្ចឹងយើងជំនួសមកដកនៃ e សេគុណដកឬ2នៃ x ឡើងណាដកឬ2នៃ x
បាទដករូប2នៃ x នេះអញ្ចឹងយើងបានចម្លើយរបស់សមីការ differential ដែលមានលក្ខខណ្ឌគេឲ្យ y ស្មើដក1នឹងឃើញប៉ុណ្ណេះដែលយើងដោះស្រាយឃើញហើយឆ្លើយដូចនេះគេមកបាទដូចនេះy ស្មើប៉ុណ្ណឹងជាចម្លើយនៃសមីការបាទជាចម្លើយនៃសមីការសេប្រាគេអញ្ចឹងណាជាចម្លើយនៃសមីការគឺសមីការណានេះសមីការដែលយើងក្រោនេះដាក់ចូលប៉ុណ្ណាគេដឹងហើយដែលមានលក្ខខណ្ឌស្រាប់ហ្នឹងរៀងដូរប៉ុនអសនតិចមើលគ្រូកែដាក់ប៉ុនវាប៉ុនគ្នាគឺស្អាតនេះអញ្ចឹងចំពោះលំហាត់លំហាត់ទី5យើងអសកចប់តែប៉ុណ្នេះចំពោះការដោះស្រាយសមីការអសកយើងជាសមីការ diffraction ដាប់មួយគឺយើងដោះស្រាយបែបហ្នឹងណាហើយបងប្អូនមានអីជាចំណងចង់សួរគ្រូថែមណាបងយើងអរគុណចំពោះចម្លើយដែលគ្រូរកឃើញមានអីជាចំណងចង់សួរថែមហ៎ណានេះយើងអត់មានបាទអត់មានទេហ្នឹងព្រោះវាឆាត់មែនតើណាពេលប្រឡងដែលករណីបែបសរសេរដៃគឺយើងសរសេររៀបរាប់ឲ្យច្បាស់លាស់គេព្រោះពិន្ទុគេឲ្យតាមហ្នឹងហើយបងគ្នាយើងមិនបានសរសេររៀបរាប់យើងចាញ់ពិន្ទុគេតែមួយពិន្ទុក៏ចាញ់គេដែរព្រោះប្រឡងណាព្រោះប្រឡងគេចង់បានលំដាប់ពិន្ទុដែលខ្ពស់ជាងគេហើយបងគ្នាយើងធ្វើទៅរៀងត្រូវដែរប៉ុន្តែត្រូវហ្នឹងគឺសេរបានគ្រប់ពាក្យជុំជ្រោយរបស់គេអញ្ចឹងគេអាចដកពិន្ទុយើងខ្លះហើយចំណែកគូបញ្ជើញយើងតែគេធ្វើបានត្រូវដែរហើយគេអសេបានល្អអាហ្នឹងគេបានបន្ទុកលើយើងអញ្ចឹងយើងប្រយ័ត្នអញ្ចឹងរីណាសេច្បាស់លាស់ណារបស់យើងតោះអញ្ចឹងចំពោះអសកយើងការដោះស្រាយសមីការ differential តាមមួយយើងចប់តែប៉ុណ្នេះឥឡូវយើងមើលលំហាត់អសកម្ដងតោះពីយើងអសកនេះយើងមើលសមីការគេឲ្យនេះគឺ y សេកុងបូកឲ្យ2ដង y ព្រីនដក 3y ស្មើ0ដែល y នៃ0ស្មើ2ហើយ y ព្រីននៃ0ស្មើ1អញ្ចឹងលោកគ្រូសួរថាចំពោះសមីការអសកហ្នឹងវាជាប្រភេទសមីការ differential តើសមីការ differential លំដាប់ម៉ានបងប្អូនលំដាប់ម៉ានបងយើងលំដាប់2បាទជាលំដាប់2ហើយសង្កួរយ៉ាងម៉េចលំដាប់2ដោយសារវាមាន y សេកុងវាមានព្រីង2ដងណាអញ្ចឹងជាលំដាប់2ហើយក្នុងការដោះស្រាយសមីការ differential លំដាប់2គេដោះស្រាយយ៉ាងម៉េចរៀងវា y a y សេកុងបូក b y print បូក a c បូក c y ស្មើ0អញ្ចឹងអញ្ចឹងក្នុងការដោះស្រាយសមីការ differential ដាក់2ទី1អូនត្រូវសរសេរសមីការសងគួរអញ្ចឹងសរសេរសមីការសង្គល់សេបបានតែមួយ a lambda a ការ៉េបូកឲ្យ b lambda a បូកឲ្យ c ស្មើ0ណាអូហេតុអីបានលោកគ្រូសេបបានប៉ុណ្ណឹងអូនក៏សង្គល់ថា y សេកុងវាស្មើនឹង lambda a ការ៉េ y printស្មើលំដាហើយចំណែក y ស្មើ1ណាអញ្ចឹងក៏សង្គល់ចំពោះការសរសេរសមីការសងសង្គល់អាហ្នឹងគេអាចសេបានជម្រើសពីរបងប្អូនសេអែការ៉េក៏បានហើយសេអែក៏បានហើយខាងនេះសេ1តរ៉ែព្រោះនេះអាស្រ័យតាមគ្រូដែលគាត់តាំងទេព្រោះជាទូទៅកម្មវិធីកសុំគេដូរដាក់លំដាហើយហើយការកម្មវិធីចាស់កាលមុនវានិយាយទៅ10ឆ្នាំមុនឬក៏7-8ឆ្នាំមុនគឺគេសេអែតែឥឡូវដោយសារគេអាប់ដេតសភើថ្មីអញ្ចឹងគឺអសេឡាមណាវិញសេជាអសក្រិចវិញណាយើងអញ្ចឹងចំពោះសមីការនេះយើងដឹងណាយើងអាចចេះសេសមីការសង្គល់ហើយអញ្ចឹងពេលដែលយើងដោះស្រាយសមីការសង្គល់យើងអសេបានសមីការសង្គល់យើងដោះស្រាយអញ្ចឹងដោះស្រាយទៅយើងរកតាម data អញ្ចឹងពេលដែលរកតាម data បងអូនជុំរឿង3 data
គឺ data អីខ្លះទី1 data ធំជាង0អញ្ចឹងបោះ data ធំជាង0ចម្លើយសមីការហ្នឹងរៀងយ៉ាងម៉េចចម្លើយទៅគឺរៀង a អឺសេគុណអឺអឺសេគុណអឺឡាមដាអងនៃ x បូកឲ្យ b អឺសេគុណឡាមដាដឺនៃ x នេះអានេះគ្រូរំលឹកឡើងវិញឲ្យណាហើយបោះ data ស្មើ0គឺថាសមីការហ្នឹងរៀងយ៉ាងម៉េចចម្លើយវាគឺ y ស្មើគេគឺស្មើនឹង ax បូក3ហើយកតានៃ e សេគុណអឺឡាមដានៃ x ណាបងប្អូនគាត់សង្កត់អញ្ចឹងណាអចូលបោះ data ទៅជាង0ចម្លើយរបស់វាយ៉ាងម៉េចទៅសមីការហ្នឹងគឺ y ស្មើនឹងអឺa cos x ទំទុះ cos beta x បូកឲ្យ b sin beta x នេះបើករណី data ទៅជាង0ណាហើយកតានៃ e សេគុណ alpha x បាទហើយពេលដែលយើងរកទៅ data ទៅជាង0ហ្នឹងមានលំដាប់អងលំដាប់ឌឺរៀងរបស់វា alpha បូកដក e beta ណាទោះណាស់ណាបងយើងអានេះបើករណីយើងដោះស្រាយទៅជួបរឿងរ៉ាវ3ហ្នឹងហើយណាករណីដែល data ធំជាង0 data ស្មើ0និង data តូចជាង0ពេលដែលអសេសម័យការសង្គ្រោះហើយការដោះស្រាយវាបងប្អូនអាចធ្វើតាមលក្ខណៈឲ្យកាន់តែងាយអាចប្រើវិធីគុណខ្វែងហើយគុណខ្វែងទៅរកទៅឃើញឬពីផ្សេងគ្នាអាហ្នឹង data ធំជាង0ទៅអូហើយចុះបើរកទៅឬពីវាដូចគ្នាវិធីគុណខ្វែងដូចគ្នាអាហ្នឹង data ស្មើ0ចុះបើរកទៅគុណខ្វែងឲ្យចេញគឺយើងតាមដេតាវិញទួលនេះទួលលោកគ្រូនិយាយណាបងប្អូនយកបានទេកន្លែងលោកគ្រូនិយាយហ្នឹងបាទយកណាតោះអញ្ចឹងឥឡូវយើងទៅដោះស្រាយទៅអស់គ្នាជួយលោកគ្រូបងនេះលោកគ្រូបញ្ជាឲ្យលោកគ្រូលុបចោលវិញតោះឥឡូវពេលយើងអសេយើងដាក់ថាគេមានសមីការសិនអត់មានដាក់យកប្រធានគេយកហ្មងគេណាហើយបានយើងដាក់ថាសរសេរសមីការសង្គមសរសេរបាទសរសេរសមីការសង្គមសមីការសង្គមសរសេរសមីការសង្គមយើងសេបបានតែម៉េចមកជួយលោកគ្រូ y សេកុងសេបបានតែម៉េចសេបបានតែម៉េចឡាមដាកាក្រេចុះ y print សេបបានតែម៉េចវិញស្មើឡាមដាហើយចុះ y ស្មើ1 1គុណ3ស្មើ3អញ្ចឹងវាបានដក3អញ្ចឹងពេលដែលលោកគ្រូសេបបានសមីការសង្គមអញ្ចឹងឯងឥឡូវមើលបងអូនគុណខ្វែងលោកគ្រូមើលប្រើវិធីគុណខ្វែងមើលតើវាចេញងាយអត់បើចេញងាយតាមវិធីគុណខ្វែងបើចេញងាយតិចបងអូនតាមដេតាមើលចេញនេះគុណខ្វែងទៅយឺតគុណមើលចេញអត់នេះគុណឡាមដាការ៉េលោកគ្រូអសេថាឡាមដាគុណឡាមដាទៅចេញឡាមដាការ៉េចុះហោដក3ដក3លោកគ្រូអាចសេថា3គុណនឹងដក1បានទេអញ្ចឹងឡាមដាគុណឡាមដាឡាមដាការ៉េ3គុណនឹងដក1ស្មើដក3ហើយខ្វែងវាមើលតើស្មើនឹងបូក2ឡាមដាអត់តែនេះបាន3ឡាមដាខាងនោះបានដកឡាមដាអញ្ចឹងដកគ្នាទៅសល់2ឡាមដាអញ្ចឹងឃើញវាស្មើទូកាដាយើងអីបងយើងស្មើអត់គឺស្មើទូបាទបើស្មើទូកាដាអញ្ចឹងបើស្មើទូកាដាកតាយើងទីបាននេះគឺ x បូក3កតានេះ x ដក1តោះយើងសេចូលព្រោះនេះលើគុណខ្វែងយើងមើលឃើញណាអញ្ចឹងមែនយើងគុណខ្វែងទៅយើងបានថាឡាមដាបូក3កតានៃឡាមដាហ្មងកតានៃឡាមដាដក1បាទអញ្ចឹងពេលនោះលោកគ្រូទាញមកណា
ទី1ឡាម៉ដាបូក3នេះស្មើ0លោកគ្រូទាញបានថាឡាម៉ដាស្មើប៉ុន្មានស្មើ0លោកគ្រូទាញបានថានោមឲ្យលោកគ្រូទាញបានថាឡាម៉ដាអងកាលណាអាហ្នឹងឬទី1ណាឡាម៉ដាអងវាស្មើប៉ុន្មានស្មើដក3អាចដាក់ជាផ្កាយទៅកន្លែងហ្នឹងអញ្ចឹងទៅអមួយទៀតទាញបានឬមួយទៀតគឺឡាម៉ាណាដក1ទាញបានឡាម៉ាណាដឺស្មើមែនឡាម៉ាណាដឺស្មើស្មើនេះឃើញទេណាអញ្ចឹងពេលដែលយើងរកឃើញសមីការ2ហ្នឹងមានឬ2ផ្សេងគ្នាពេលនោះយើងនឹងអាចសង្កត់បានថាគឺ delta ធំជាង0អញ្ចឹងបើ delta ធំជាង0គេបានចម្លើយទូទៅវាយ៉ាងម៉េចមើលបងប្អូនណានេះចាំនេះមិនយល់គ្រូរំលឹកមិញចម្លើយទូទៅវាយ៉ាងម៉េចហ៎ទៅយើងទូទៅយ៉ាងម៉េច x ស្មើ a សកល lambda x + b សកលបាទគឺ y ស្មើ a អឺសកលនេះគេមិញ lambda x lambda អងបាទ lambda អងនៃ x បូកឲ្យ b អឺសកលអីគេមិញ lambda y lambda d នៃ x ចឹងហ៎ឥឡូវឡាម៉ាណាអងឡាម៉ាណាដឺយើងរកបាននៅបងប្អូនរកឃើញហើយមើលនេះអងវាហ្មងដក3ចឹងគ្រូចំនួនហ្នឹងមកដក3ចុះនេះឡាម៉ាណាដឺស្មើហ្មងស្មើ1ចឹងស្មើ1ដាក់ថាបូកឲ្យ3 x ចឹងទៅហើយចឹងចាប់បានចម្លើយទូទៅឲ្យ AB បាទ AB ជារបស់ A ណារបស់យើងបាទចឹងយើងហើយបានចម្លើយទូទៅសិនទេមិនទាន់ដល់ចម្លើយលក្ខខណ្ឌដែលគេឲ្យដើមទេណាពួកយើងអញ្ចឹងដើម្បីបានចម្លើយលក្ខខណ្ឌដើមហ្នឹងគេធ្វើម៉េចត្រូវរកអីខ្លះចម្លើយលក្ខខណ្ឌដើមនេះយើងដឹងហ្នឹងអញ្ចឹងដោយគេឲ្យលក្ខខណ្ឌទី1 y នេះ0ស្មើ2អញ្ចឹងបើ y 0ស្មើ2មានន័យថាម៉េច x 0 y 2អាហ្នឹងជួសចូលទៅឃើញជួប ab 1ចុះ y 3នេះ0ស្មើដក1យើងមាននៅលក្ខខណ្ឌ y 3នៃអនុគមយើងមាននៅពួកយើងមាននៅមើលអនុគមនឹងមាន derivative នៅដែលយើងរកឃើញចម្លើយវានេះហ៎បងគ្នាចម្លើយនៃអនុគមមាន derivative នៅបាទគឺអត់ទាន់មានទេអញ្ចឹងហ៎អញ្ចឹងលោកគ្រូទៅរក derivative ហើយជំនួសម្ដងឲ្យបានទេកុំឲ្យយើង save វិញយូរនេះព្រោះអាថានាំឲ្យអញ្ចឹងទៅនាំឲ្យលោកគ្រូបានយ៉ាងម៉េចបានយកហ្នឹងទៅ derivative តោះអញ្ចឹងបាន y print ស្មើនឹងអីគេស្មើនឹង a អឺសកុន -3x + 3អឺសកុន x print ហើយយើង derivative មកតាមរៀងមកនេះ derivative បានយ៉ាងម៉េចពួកយើងពួកយើង derivative រៀនច្រើនហើយតោះបានយ៉ាងម៉េចបងគ្នាហ៎បាទ -3a អឺសកុន -3x ចុះនេះ derivative គ្រូបានមែនបាទ derivative នៅដល់ដល់ដែរអញ្ចឹងយើងបាន y prime មួយទៀតណាអញ្ចឹងបាន y prime បាន y ឲ្យលោកគ្រូដាក់ចំនួនចូលលក្ខខណ្ឌដើមអញ្ចឹងលោកគ្រូដាក់ខាងនោះមកលោកគ្រូយកលក្ខខណ្ឌទី1ដាក់ចូលលក្ខខណ្ឌទី1គឺ y ស្មើនឹង a អឺសកុន -3x + ឲ្យ b អឺសកុន x
អញ្ចឹងកន្លែងនេះលក្ខខណ្ឌទី1គឺ y ស្មើ2អញ្ចឹងមាន y ស្មើ2ហើយកន្លែងណាមាន x ចំនួនលេខ0អញ្ចឹងនេះ0 0អញ្ចឹងហ៎ប៉ុន្តែលោកគ្រូលើកយកអានោះសរសេរវាមុនបានទេសរសេរចេះហ្មងណាហើយទុកវាសិន1លក្ខខណ្ឌទី1លក្ខខណ្ឌទី2មកលោកគ្រូដាក់មួយមួយសិននេះលក្ខខណ្ឌទី2 derivative មើលតួណាអូ derivative y prime វាស្មើមិនមែនអានេះ y prime នេះសូត្រស្មើមួយអញ្ចឹងវា y prime វាស្មើមួយនេះយើងគ្រូលើកចាំនេះក៏ឲ្យវិញហើយកន្លែងណាមាន x ចំនួនលេខ0អញ្ចឹងបានថា e សគុណ0ទៀតហើយអានេះ e សគុណ0ដែរតែលោកគ្រូសេត្រឡប់ដាក់កន្លែង ab ទៅអង្គទី1វិញអញ្ចឹងវាស្មើមួយដែរណាអឺនេះយើងជំនួសបានលក្ខណ្ឌដើមបានប៉ុណ្ណឹងហើយចាប់ដើមបងអូនទូទាត់អឺសៃគុណ0សិនទៅចាំយើងប្រើវិធីបូកបំបាត់វាអឺអឺសៃគុណ0ស្មើ1ណាអញ្ចឹង1អស់ហើយអញ្ចឹងយើងសល់ប៉ុណ្នេះបាទអញ្ចឹងពេលដែលយើងបានសមីការ2ហ្នឹងហើយនេះលោកគ្រូដាក់សមីការ1ហើយខាងក្រោមនេះលោកគ្រូតាំងដោយសមីការ2អញ្ចឹងទៅហើយលោកគ្រូដើម្បីលោកគ្រូរអា b បានគេធ្វើមិនខ្មិចយើងមានសមីការ1 2ហ្នឹងហើយបងប្អូនគឺយើងប្រើវិធីបូកបងបាត់អញ្ចឹងដើម្បីបងបាត់ទោះយើងចង់បង្វាត់អញ្ញត្តិណាមួយសិនរបស់សម័យកាល1និងសម័យកាល2ឥឡូវបងអូនសង្កេតមើលលោកគ្រូមើលចំពោះសម័យកាល1និងសម័យកាល2តើយើងចង់បង្វាត់អញ្ញត្តិមួយណាលឿនហ៎ចង់បង្វាត់មួយណាតើលឿនឥឡូវយើងចង់បង្វាត់អញ្ញត្តិ a ចោលទេថាព្រោះ a យើងគុណសម័យកាល1និង3ទៅបាន 3a 3a បូកដក 3a ដាច់ទៅអញ្ចឹងលោកគ្រូបំបត្តិ a វិញអញ្ចឹងបើលោកគ្រូបំបត្តិ a វិញលោកគ្រូបានយ៉ាងម៉េចលោកគ្រូគុណសម័យការ2ហ្នឹង1និង3ពេលលោកគ្រូគុណនឹង3ទៅឥឡូវនេះបាន 3a 3a ដល់ 3a ដាច់ចុះនេះបានប៉ុន្មានបាន3 3 3 3បូក3ទៅជា4 3អូស្មើនឹងចុះនេះគុណគ្នា6 6បូក1 7ហើយទាញរ3លោកគ្រូមក3ស្មើប៉ុន្មានចឹង b ស្មើ7លើលើ4គេគិតគិត b ណាបាទអញ្ចឹងពេលដែលយើងបាន b ហើយលោកគ្រូចង់ទៅរក a អញ្ចឹងបើចង់ទៅរក a យើងដាក់ថាតាមសមីការ1ចាប់ឃើញជាអញ្ចឹងតាមសមីការ1វិញលោកគ្រូចង់ទីរក a ព្រោះយើងស្គាល់ថា a + b ស្មើ2ចុះទីរក a លោកគ្រូបានថាa ស្មើនឹង 2.3 ណាហើយ a a 2យើងមាន b យើងដឹងហើយ b យើងស្មើប៉ុន្មានមិញយើងរកឃើញ7លើលើ4អញ្ចឹងដកឲ្យលោកគ្រូមើលឃើញយ៉ាងម៉េចគឺមរិះបែកដកទៅឃើញប៉ុន្មានឃើញ1លើ1លើ4អញ្ចឹងអត់ឃើញ1លើ4លោកគ្រូអញ្ចឹងណាបងប្អូនហ៎អរគុណចា៎ឃើញចឹងណាបាទឃើញ1លើ4អញ្ចឹងពេលដែលឃើញ a ឃើញ b ហើយលោកគ្រូចង់ទៅរកចម្លើយនៃលក្ខណ្ឌដើមបងជំនួសចូលមកបងជំនួសចូលក្នុងនោះឃើញអញ្ចឹងដាក់ថាគេបានគេបានហ្មងទៅតោះអញ្ចឹងគេបានចម្លើយលក្ខណ្ឌដើមនោះជួចចូលបានណាអូ a មិញយើងរកឃើញ1លើ4ចំណែក bរកឃើញបងប្អូនគ្នា7លើ4ណាលេខជាប់ AB ទុកហ្នឹងអញ្ចឹងហើយនេះជាចម្លើយនៃលក្ខខណ្ឌដើមយើងណា
នៃលក្ខណ្ឌដើមបាទបានហើយឆ្លៃដូចនេះគឺឲ្យលើចឹងយកឲ្យលើចឹងមកបាទដូចនេះអឺ y ស្មើប៉ុណ្្នឹងជាចម្លើយនៃសមីការនេះសមីការហ្នឹងគឺហើយអូខេចឹងយើងចប់ហើយចំពោះលំហាត់ទី5ធំយើងអសខណាព្រោះវាជាសមីការ d function លំដាប់2ហើយយើងបានរកទៅអស់គ្នាជាមួយលោកគ្រូហើយឃើញចម្លើយរបស់វាហើយអញ្ចឹងបងអូនមានអីជាចងល់ចង់សួរថែមទៀតទេពូជិះទៅពួរលំហាត់ហ៎ហ៎ហោះហ្នឹងឯងគឺខ្ញុំរកតាម data ឃើញអុយ3ហើយនឹងដក1វិញ3ឃើញដក1វិញអាយ៉ាអញ្ចឹងខុសកន្លែងណាមើលលោកគ្រូមើលឡើងវិញអញ្ចឹងឥឡូវជាមួយលោកគ្រូរំលឹកឡើងវិញណាឡាមណាគុណឡាមណាស្វាយហ្គេមឡាមណាការ៉េអញ្ចឹងឯងមួយអឺ3គុណនឹងដក1មុនវិញលោកគ្រូសេះអញ្ចឹងឯងអញ្ចឹងអត់ដល់នេះឥឡូវគុណទៅស្អត13ហើយខ្វែងមើលខ្វែងតែលោកគ្រូបានថានេះ3ឡាមណានេះឃើញឡាមណាអញ្ចឹងឃើញ2ត្រូវតើដល់នេះមានអីខុសហ៎ខ្ញុំដាក់សញ្ញាខុសលោកគ្រូអញ្ចឹងបងបងដល់នេះដាក់នោះដកនេះបូកអានេះទៅជាដកនេះបូកវិញវាឃើញដក2អត់ត្រូវណាព្រោះយើងបូក2ឡាមណាដល់នេះចឹងដឹងខុសខុសសញ្ញាផ្ទុយណាតោះអូខេបាទអរគុណព្រោះយើងចង់រកកំហុសកែតម្រូវឡើងវិញកុំឲ្យមិនពេលខ្លះគ្រូអាចខ្លួនដែរព្រោះលោកគ្រូគិតរៀងលឿនទៅវារៀងខុសដែរចឹងទៅណាចឹងបាទគេយើងស៊ូចឹងល្អព្រោះយើងរកកន្លែងកំហុសយើងកែតម្រូវខុសកន្លែងណាកែកន្លែងណាហើយជាបទពិសោធន៍របស់យើងថ្ងៃក្រោយធ្លាប់ស៊ូគ្រូចឹងអាកន្លែងកូនខៃនេះធ្លាប់កូនខុសថ្ងៃក្រោយលេខខុសទៀតដែរណាបើជឿតោះអញ្ចឹងមានតែសំណួរប៉ុណ្ណឹងណាដល់នេះចា៎បាទអញ្ចឹងវាប៉ុណ្ណេះតោះអញ្ចឹងបងមានតែប៉ុណ្ណឹងទេលោកគ្រូចូលទៅលំហាត់ទី6ធំណាអឺចំពោះលំហាត់ទី6ធំនេះវាមាន3លំហាត់ទៀតនិយាយទៅវែងដែរលំហាត់ហ្នឹងណាគឺគេឲ្យយើងរកអនេកំពូហើយនិងកំណុំនៃកោងនិចខាងក្រោមហើយម្សិលមិញលោកគ្រូបានស៊ូគ្នាយើងណែនាំខ្លះខ្លះហើយនេះយើងបានឆ្លើយថាលេខ1នេះជាអីគេឯចាំមិញលេខ1ជាសមីការអីកោងនេះជាប្រភេទអីហ្នឹងបាទជាប៉ារ៉ាបូអញ្ចឹងបើប៉ារ៉ាបូយើងត្រូវសរសេរវាទៅជាសមីការស្តង់ស្តង់ដាទៅរកកម្ពស់កំណុំបានណាចូលទី2ជាប្រភេទសមីការអីបាទជាអេលីបហើយទី3ជាអីចុងក្រោយជាអីវាបាទជាអ៊ីវាពាក្យបោសម្រាប់តែយើងនិយាយគ្នាណាបាទតោះអឺឥឡូវយើងទៅរកតោះគ្នាមកតាមស្រីការមួយមួយព្រោះនេះយើងមិនវែងឆ្ងាយប្រមាណគឺឲ្យរកកំកំពស់កំណុំនេះតោះមកអញ្ចឹងអឺលោកគ្រូបាននិយាយថាដើម្បីយើងរកកំពស់កំណុំបានតួតែបំលែងស្រីការទៅជាស្រីការស្តង់ដាហើយមិញលោកគ្រូបានសួរដែរថាប្រភេទស្រីការហ្នឹងជាប្រភេទអីវាជាប៉ារ៉ាបូលអញ្ចឹងបើវាជាប៉ារ៉ាបូលបងអូនបំលែងវាទៅជាស្រីការស្តង់ដារបស់ប៉ារ៉ាបូលអញ្ចឹងដើម្បីបំលែងជាស្តង់ដារបស់ប៉ារ៉ាបូលព្រោះវាអត់ទាន់ចូលស្តង់ដាវាជាទូទៅណាយើងធ្វើម៉េចយើងផ្ដុំទូណាមាន y ក្រេទូនៅអង្គទី1ព្រោះនេះវាមាន y ក្រេ y ណា
អញ្ចឹងលោកគ្រូទូអង្គទី1ចំណែកទូដែលអត់ y របស់ទូអង្គទី2ហើយទូណាដូអង្គទូដូសញ្ញាផងណានេះលោកគ្រូបានចឹងអឺពេលបានចឹងហើយយើងចាប់ដើមផ្សេងបានធ្វើទៀតអូយើងចាប់ដើមបំលែង2ទូនេះ2ទូនឹងឲ្យចូលរៀង a + b អូការ៉េឬក៏ a + b អូការ៉េដើម្បីឲ្យវាចេញរៀងដោយសារវា y ការ៉េចឹងឲ្យវាចេញទៅជាសមីការស្តង់ដាររបស់ប្រភេទអាឆ្លោតអាឆ្លោតអីវិញចឹងចាំហ៎អាឆ្លោតអីបាទជាប្រភេទអាឆ្លោតដេកណាត្រូវបំលែងវាឲ្យចេញប្រភេទអាឆ្លោតដេកព្រោះក្នុងសមីការប្រភេទអាឆ្លោតដេកយើងមាន y ការ៉េមកការទូទៅវាណាអញ្ចឹងបងប្អូនបំលែងវាឲ្យចេញ y ដក k o ការ៉េស្មើនឹង 4p កតានៃ x ដក h ណាបងប្អូនសរសេរបានហ្នឹងអាហ្នឹងអាចឆ្លោះដេកប៉ារ៉ាបូលហ្នឹងណាអាចឆ្លោះដេកបាទដេកណាហើយចំណែកមួយទៀតយកថ្ងៃក្រោយជូបវាអញ្ចឹងគេដាក់ឲ្យគឺសម្រាប់ការស្តង់ដារ x ការ៉េមានទូ x ការ៉េណាអញ្ចឹង x ដក h លើកជាការ៉េស្មើ 4π ដូចគ្នាអញ្ចឹងប៉ុន្តែអានេះគឺកតា y ដក k វិញអញ្ចឹងអានេះគេហៅថាអាចឆ្លុះឆោអាចឆ្លុះឆោវិញនេះអញ្ចឹងត្រូវបំលែងឲ្យចូលអត់ពីរហ្នឹងតែដោយសារតែប្រភេទប៉ារ៉ាបូលយើងសម្រាប់ការទូទៅគេឲ្យនេះជាប្រភេទអាចឆ្លុះដេកអញ្ចឹងបងអូនបំលែងវាចូលស្តង់ដារនេះរបស់ឆ្លុះដេកណាទើបយើងអាចទៅរកកម្ពស់កំណត់បានបំលែងហ្នឹងតែណាយើងស្គាល់អាចឆ្លុះដេកយើងរកបានកម្ពស់វាគឺ hk ណាហើយចំណែកកំណុំវាគឺយ៉ាងម៉េចយើងតាមសរអែបគឺគេh + b នៃនៃកាអញ្ចឹងហ៎ហ្នឹងអាចឆ្លុះដេកណាហើយចូលវិឆោវិឆោវៃវាគឺ hk តដែរប៉ុន្តែកំណុំវាយ៉ាងម៉េចវាយើងឲ្យចាំហ៎កំណុំយ៉ាងម៉េចយ៉ាងម៉េចបាទ h នៃកាបូកបូកវៃវិញអញ្ចឹងកត់សង្កួរវាណាព្រោះពេលប្រឡងវាអាចចេញអញ្ចឹងដែររបស់យើងបាទចោះគ្រូលោកចៅវិញអញ្ចឹងលោកគ្រូចាប់ផ្ដើមម្លាយណាម្លាយអា2ទូនេះឲ្យចូលរៀង a + b អូការ៉េព្រោះនេះយើងមើលយ៉ាងម៉េចទាំងថាចូលរៀង a + b អូការ៉េដោយសារតែកន្លែងនេះ 8y ឬក៏ទូ y ហ្នឹងវាមានគុណវាបូកកាលណាបូកចូលរៀង a + b អូការ៉េចូលបើមានគុណដកអាកន្លែង 8 ហ្នឹងវាចូល a + b អូការ៉េវិញណាបោះជិះអញ្ចឹងលោកគ្រូអត់សេបានថ្មិចដើម្បីម្លាយចូលអាហ្នឹងងាយអឺដោយសារនេះមុខ y ការ៉េវាមានមួយគុណ4អញ្ចឹងលោកគ្រូទីង4កតាចេញសិនឲ្យស្រួលគិតទូ a វាគឺជា y ណាអញ្ចឹងបើលោកគ្រូទីង4ចេញជាកតាទូទី1ស្អ y ការ៉េទូទី2ស្អ 2y ណារបស់យើងហើយបន្ទាប់មកយើងក្នុងនេះវាមាន a ការ៉េបូក2ដង ab នេះបងប្អូនមើលសង្កត់ស្រួលអញ្ចឹងយើងខ្វះទូ b ការ៉េអញ្ចឹងបើទូ b ការ៉េវាប្រមាណអ a ការ៉េអញ្ចឹង a ការ៉េវាជា y ការ៉េការ៉េអញ្ចឹង y ការ៉េមានតែ a វាជា y បូក2ដង ab អញ្ចឹង2ជាមេគុណគុណ a គុណនឹង b អញ្ចឹង b ប្រមាណទៅគុណពីក្រោយដើម្បីវាសល់ពី y ដែរអូនគុណលោកគ្រូមើលគុណប្រមាណទៅអត់បាទគុណនឹង1អញ្ចឹងមានតែទូ b វា1បងអូនបូក1ការ៉េបូក1ការ៉េមកណាហើយបូក1ការ៉េដូចសារតែយើងបូកអង្គទី1 1ការ៉េ1ការ៉េនេះយើងមើលមុខមីគុណវាមែនមីគុណយើង4អញ្ចឹងវាមានន័យថាបូក4បូក4បងអូនបូកអង្គទី2ក៏4ដែរតើព្រោះទួនណាព្រោះយើងមិនបូកអង្គទី1 1ការ៉េតែមានគុណវា4ទៀតទាំងវាទៅជាគុណគ្នាទៅបាន4អញ្ចឹងដោយសារអង្គទី1យើងថ
ថែមបូក4អញ្ចឹងអង្គទី2ក៏បូក4ដែរនៃកន្លែងនេះតើតួនេះបងប្អូនបាទអញ្ចឹងអឺលោកគ្រូបានមកទៀតនេះយើងចូលរៀងនេះអាការ៉េបូក2ដង AB បូក B ការ៉េអញ្ចឹងចូលបានថាម៉េច B ការ៉េបូក1 O ការ៉េចុះខាងនេះលោកគ្រូដកគ្នាសមហ្នឹងដក6ណាអូបន្ទាប់មកលោកគ្រូទាញអង្គទី2នោះទាញ3ជាកតាអញ្ចឹងបានថា3កតា x ដក2អញ្ចឹងហ៎បន្ទាប់មកលោកគ្រូបំលែងឲ្យចូលស្តង់ដាបានទោះតែមុខមេគុណ y បូក1 o ការ៉េឲ្យវាស្មើ1ឥឡូវវាសល់4គេធ្វើម៉េចចៃអង្គទី2និង4បើចៃអង្គទី2និង4អង្គទី1ដាច់ហ៎ចុះអង្គទី2បានថា3កតា x ដក2លើ4ប៉ុន្តែលើ4លើគ្រូអសីលើមេគុណលើគ្នាទៅគ្រូដាក់ថា3លើ4អញ្ចឹងទៅឲ្យវាចូលទម្រុះស្តង់ដាយើងបានណាបងតោះនេះមើលតួនេះណាជឿយ៉ាយើងឲ្យវិញគ្រូទម្លាក់ចុះក្រោមណានេះចុះណាទៅវិញអត់ធ្លាក់ទៅលើเอ๊ะอัดเนี่ยจังจังมันเปียกดอกเคลียร์ไปมั้ยกลับก็ดูดอกเคลียร์ตามสัตว์รึงลงซะโอเคต่อจังเฮ้นะจังลูกครูบ้านต่อทีนี้ลูกบ้านต่อทีนะបាទអញ្ចឹងយើងបានទៅជាសមីការស្តង់ដានេះហើយនេះសមីការស្តង់ដារបស់យើងហើយបាទអញ្ចឹងលោកគ្រូប្រាប់គេមកជាប្រភេទប៉ារ៉ាបូអឆ្លោះអីប្រាប់ឈ្មោះវាផងដើម្បីគ្រូយើងទៅរកអញ្ចឹងជាបាទជាប៉ារ៉ាបូអញ្ចឹងគេប្រាប់គេអញ្ចឹងមកជាប៉ារ៉ាបូប៉ារ៉ាបូណាជាប៉ារ៉ាបូបាទជាប៉ារ៉ាបូអីបាទជាប៉ារ៉ាបូអឆ្លោះអឆ្លោះនេះអឆ្លោះគួរស្អីជាប៉ារ៉ាបូអឆ្លោះហឺដេបាទជាប្រភេទប៉ារ៉ាបូលទៅស្រួលនេះជាប៉ារ៉ាបូលប្រភេទអាឆ្លោះប្រភេទអាឆ្លោះដេកអញ្ចឹងណាយើងស្រួលស្ដាប់តិចស្រួលដេកមានសម័យការស្តង់ដែរគេជួបគ្នាចឹងសម័យការស្តង់ដែរស្តង់ដាគឺយ៉ាងម៉េចបាទដាក់ស្តង់ដាចូលដើម្បីយើងប្រៀបធៀបទៀតគឺy ដកដកការ o ក្រេស្មើ 4p កតា x ដកហាអញ្ចឹងពេលនោះលោកគ្រូទាញបានណានាំឲ្យបាទនាំឲ្យលោកគ្រូទាញបានយ៉ាងម៉េចយ៉ានាំឲ្យលោកគ្រូទាញបាន
ងុំឲ្យលោកគ្រូទីបានអីខ្លះតោះពីយើងពីទីលោកគ្រូតោះទីបានការស្មានការទីយកការវាស្មានដក1ហាហាវាស្មានហាយើងហាស្មើ2បាទហើយយើងហឹមស្មើ2លោកគ្រូអីគេអីគេស្មើ2ណ៎ងៃណ៎ងៃ5ស្មើ2ត្រូវហ៎មិនស្មើនៅគ្នាយើងថាអីខុសអ4ពេស្មើប៉ុន្មាន4ពេស្មើ3លើ3លើ4អញ្ចឹងលោកគ្រូចង់ទីងរកពេនាំឲ្យពេលោកគ្រូបានស្មើប៉ុន្មានទីងរកពេបោះ4ទៅគុណនឹង4ទៅបាយទៅបានមកបាន3លើ16ណា3លើ16អញ្ចឹងពេដែលលោកគ្រូបានអញ្ចឹងហើយលោកគ្រូអាចទៅរកអីបាននៅទី1បានកំណុំទី2បានកំពូទទួលបានកំពូកំណុំណាអញ្ចឹងលោកគ្រូដាក់ថាគេបានបាទគេបានយើងប្រាប់គេថាគេបានបាទគេបានគេបានកំពូរបស់ប៉ារ៉ាបូមកបានកំពូប៉ារ៉ាបូគឺវ៉េវ៉េវាគឺអីគេហាស់កែអញ្ចឹងស្មើប៉ុន្មានបងយើងជួយចូលគ្រូហាស់យើងស្មើដក1កាយើងស្មើអីហាស់យើងស្មើ2សន្ទុះកាយើងស្មើដក1តោះអញ្ចឹងហើយប៉ុណ្ណឹងអូតទៀតកំណុំតោះកំណុំតោះកំណុំបាទកំណុំគឺយើងតាំងដល់សអែបគឺអីគេហាហាបូកពេអញ្ចឹងហ៎បាទហើយជំនួសចូលវាមកលោកគ្រូមើលបានតែមិនវិញយើងហាយើង2ពេយើង3លើ16បាទ3លើ16កាយើងស្មើដក1តោះបូកដកអីគ្រូមើលឃើញយ៉ាងម៉េចបងគ្នាប្រើបាយបូកឃើញយ៉ាងម៉េច32 32បូក3 35អញ្ចឹងអត់35លើ16វិញ11តោះអូខេអញ្ចឹងយើងឃើញហើយកំណុំកំពូយើងបានរកឃើញហើយអូនមានអីជាចងល់សុថែមហ្នឹងវិញយើងអូខេអញ្ចឹងយើងចេះរកកំពូកំណុំហ្នឹងណាបើករណីប៉ារ៉ាបូលគេឲ្យបែបអញ្ចឹងមកអូខេចេះរកទេប៉ុណ្ណឹងចេះលឹកចេះបាទចេះរកលោកគ្រូណាចឹងល្អអូខេអញ្ចឹងបើចេះរកហ្នឹងហើយយើងនឹងទៅតទៀតមើលលោកគ្រូឲ្យវាវាដល់ទូតោះអូខេបាទអញ្ចឹងចម្លើយយើងចောက်តែប៉ុណ្ណឹងហើយឆ្លើយដូចនេះខ្លួនឯងចុះលោកគ្រូទៅលេខ2តទៀតណាកុំឲ្យយើងនៅយូរពេកព្រោះមើលទៅអត់ចប់ទេថ្ងៃហ្នឹងយើងបានតែ2លំហាត់នឹងទៀតបានណាចឹងយើងគិតដល់មកហើយសល់5 10នាទីទៀតណាតោះឬសល់20នាទីទៀតចឹងបើយើងពេញទីជាងទៀតតោះព្រោះយើងរឿងលំហាត់ហ្នឹងវែងដែរវាត្រូវការបម្លែងទីជាស្តង់ដាទៀតណាឥឡូវយើងមើលលេខ2នេះមិញលេខ2លោកគ្រូលោកស៊ូគ្នាយើងថាប្រភេទកោងនិចនឹងជាអីគេជា
អេលីបអញ្ចឹងបើវាជាអេលីបអូនត្រូវបំលែងវាឲ្យទៅជាសម័យកាលស្តង់ដាររបស់អេហើយអេលីបស្តង់ដារយើងចែកចេញពីរទៀតមានអាធំដេកណាអាធំដេកនិងអាធំឈរទៀតអអាធំដេកសម័យកាលស្តង់ដារវាយ៉ាងម៉េចលក្ខាយមកគឺយ៉ាងម៉េចអេដកហាស់លើកជាការ៉េណាអេដកហាស់លើកជាការ៉េលើអីគេលើអាការ៉េបូកឲ្យពីការ៉េដកកាលើកជាការ៉េនៅលើ b ការ៉េហើយស្មើ1បាទស្មើ1ណាបាទហើយអឺចុះស្តង់ដាអាចឆ្លោះឆោអត់ស្តង់ដាអាចធំឆោយើងគឺយ៉ាងម៉េចគឺ e ការ៉េបាទឬក៏យើងដាក់ចេះស្ដារតិចភ្លេចយកឲ្យវាប្រែព្រោះ h ដក h លើកជាការ៉េស្មើនឹងអឺនៅលើ b ការ៉េបូកឲ្យ e ដក k o ការ៉េនៅលើ a ការ៉េវិញហើយស្មើ1ណាហើយហ្នឹងហើយវាជា a ធំជាង b ណាយើងមើលទៅឲ្យតែភ្លេចបែកពីហ្នឹងមួយណាបោភ្លាក់បែង x ធំភ្លាក់បែង x ហ្នឹងធំជាងភ្លាក់បែង y អញ្ចឹងប្រភេទ elip ហ្នឹងជាអធំដេទៅតែបោភ្លាក់បែង x ទៅជាង y ទៅបែង y ឈរវិញទៅណាអាហ្នឹងប្រភេទរបស់ elip គេរងអញ្ចឹងហើយបន្ទាប់មកទៀតគឺកម្ពស់ចំពោះកម្ពស់នៅក្នុង elip យើងមានមួយគូមួយគូណាអញ្ចឹង elip មានកម្ពស់ពីរគឺហាអើបូកដក a នេះរូបមន្តកម្ពូវាចឹងមកគូណាវាមានអាបូកដកចឹងវាមាន2កម្ពូទី1កម្ពូទី2ចុះអាឆោអាឆោក៏ចឹងដែរវេគឺហាស់ក្បិសវិញព្រោះប្រើគ្រូកលែងការចឹងបូកដក a វិញកលែងការណាហ្នឹងបើវាឆោណាអើចុះកំណុំយើងនិយាយតកំណុំទៀតកំណុំយើងចឹងកំណុំយើងគឺអែបចឹងអែបហ្នឹងរូបមន្តវាយ៉ាងម៉េចគឺហាបូកដកសេហាបូកដកសោអាបូកដកសេនៃការណាអចុះគំនុំរបស់អធំឆោយ៉ាងម៉េចវិញគឺហានៃការបូកដកសេវិញបាទហើយអញ្ចឹងបងប្អូនឆ្ងល់តិចណាចុះបានតម្លៃសេមកប៉ុណ្ណេះបងនៅក្នុងសម័យកាសស្តង់ដាមានតែ A B អអាហ្នឹងយើងមានរឿងនិយាយគ្នាមកតង់ទៀតអដើម្បីរកសេនេះគឺយើងរកតាមទំនាក់ទំនងយើងមានរូបមន្តទំនាក់ទំនងណាគឺសេការ៉េស្មើ a ការ៉េដក b ការ៉េអូនត្រូវចាំណាចឹងតួនេះបងគ្នាយល់អ្វីលោកគ្រូនិយាយបានទេហ៎យល់លោកគ្រូបាទព្រោះវិជ្ជានេះដើម្បីរកគំនុំកម្ពូរបស់អេលីបានអូនត្រូវសរសេរវាទៅជាសម័យកាលស្តង់ដាហើយស្តង់ដាហ្នឹងវាមាន2ទៀតយើងសរសេរទៅវាអាចអាធំដេឬអាធំឆរបស់អេលីបហើយអាធំដេគេមើលយ៉ាងម៉េចភាគបែង x ធំជាងភាគបែង y ហើយបើភាគអាធំឆភាគបែង y ទៅជាងភាគបែង x ភាគបែងសំទោសភាគបែង x ទៅជាងភាគបែង y វិញអាហ្នឹងលក្ខណៈវាហើយអង្គទី2វាសត្វតែមួយទាំងអស់ណារបស់យើងអញ្ចឹងមកលោកគ្រូលោកចៅលោកគ្រូទៅរកសិនតោះចាំមើលវាជាប្រភេទអីចាំមើលរកទាំងអស់គ្នាណាអឺអញ្ចឹងលោកគ្រូដាក់ថាគេមានចុងរៀងតូចណាណាគុណវាប្រាប់គ្រូលោកហៅឬគេបានយកមកតោះគេមានទៀត
អូគេបានហ្នឹងទៅយកមកតោះអូគេបាននេះព្រោះដុំអានេះដោយសារតែទូយើងមាន y ក្រេហើយវាមានតែមួយចឹងបងអូនទុកទូ y ក្រេទៅប៉ុន្តែទូឡាយនេះអង្គទី1វាមានទូ y នេះមាន2ទូមាន y ក្រេផងមាន y ផងចឹងបងអូនប្រុំចូលគ្នាដល់វងកញ្ចក់ទូនោះណាអើពេលដែលលោកគ្រូដាក់ប្រុំចឹងហើយធ្វើម៉េចទៀតអូចំពោះទូ y ក្រេរក្សានៅត្រៃប៉ុន្តែទូ y ក្រេនិង4 y នេះត្រូវបំលែងវាឲ្យចូលរៀង a + b / o ក្រេហើយហេតុអីបានលោកគ្រូមើលឃើញថាចូលរៀងនឹងអញ្ចឹងទៀតហើយអានេះមិនឲ្យចូលរៀងផងបើសិនកន្លែងទូ y ក្រេហ្នឹងវាមាន x បានយើងបំលែងវាឲ្យចូលរៀង a + b / o ក្រេដែរឬក៏ a + b / o ក្រេព្រោះនេះមានគុណហេតុអីបានលោកគ្រូថាចូលរង្វាន់ a + b / o ក្រេរបស់ y ក្រេ + 4 y ដោយសារមានគុណកន្លែងមុខ y ក្រេហ្នឹងសញ្ញាបូកហើយចុះបើវាដកបើមុខមានគុណដកអាហ្នឹងចូលរៀង a + b / o ក្រេហើយហើយ a + b / o ក្រេត្រូវមានទូ a ក្រេដក2ដង a b + b ក្រេប៉ុន្តែបើយើងបូកនេះអញ្ចឹងអត់ត្រូវ a + b / o ក្រេត្រូវមានទូ a ក្រេបូក2ដង a b + b ក្រេឥឡូវយើងមានទូ a ក្រេនេះយើងខ្វះតែ2ដង a b អូកន្លែងលោកគ្រូអសេចេញ2ដង a b អញ្ចឹងលោកគ្រូអសេថា2គុណនៃ a វាជា y ក្រេ2 y ក្រេអញ្ចឹងត្រូវគុណប្រមាណទៀតដើម្បីបាន4 y ក្រេបងប្អូនគុណប្រមាណទៀតហឹមអរគ្នាលោកគ្រូត្រូវគុណប្រមាណទៀតលោតោះណាយើងខ្វាច់ខ្វាយអត់ឃើញចំខ្វាច់ខ្វាយបាត់ហើយមើលទៅហេឃើញអូលោកគ្រូឃើញតាហឹមចាំមើលខាងគ្នាយើង slow តោះឥឡូវលោកគ្រូធ្វើតទៀតចឹងអឺព្រោះនោះវា4 y យើងគុណទៅបាន2 y ចឹងត្រូវគុណនឹង2ទៀតចឹងមានន័យថាទូ b យើង2បើទូ b យើង2យើងបូកនឹង2 y ចឹង2 y 4ណា2 y 4ចឹងយើងបូកអង្គទី1នឹង4ណាហើយយើងមើលមក2 y 4នឹងយើងមើលមកមេគុណ y មានមេគុណនេះកន្លែងនេះមាន1តែយើង1យើងមិនគុណទេចឹងមានន័យថាបូកអង្គទី1នឹង4ចឹងយើងបូកអង្គទី2ក៏នឹង4ដែរចឹងពេលនោះលោកគ្រូសេបបានយ៉ាងម៉េចអរអានេះយើងសេបបានថា y + 2 o ក្រេណាចេញបាន y + 2 o ក្រេបើយើងចេញណាបន្ទាប់មកទៀតលោកគ្រូចង់បំលែងអង្គទី2ឲ្យចេញ1គ្រូធ្វើម៉េចចែកអង្គទាំង2នឹង4ចែកអង្គទាំង2នឹង4ទៅលោកគ្រូបាន4 x ក្រេលើ4ហើយ y + 2 o ក្រេលើ4ដែរហើយអានេះស្មើ1បន្ទាប់មកទៀតលោកគ្រូសម្រួលលទ្ធផលមុខកន្លែង x ចឹងនៅសល់ហ្មងសល់ x ការ៉េលើ1ចំពោះនេះលោកគ្រូអត់សម្រួលទេព្រោះយើងអត់សម្រួលខាត់ទេវាត្រែអូពេលដែលបាន x ការ៉េនៅលើ1លោកគ្រូអាចសរសេរ x ការ៉េឲ្យទៅជាទម្រង់ x + 5ទៅបានទេដាក់ថា x + 0 o ការ៉េបានទេបានហើយបន្ទាប់មកវាបែកលោកគ្រូលើកជាការ៉េសេថា1ការ៉េចុះនេះ4លើកជាការ៉េបានថាម៉េច2ការ៉េបំលែងវាអញ្ចឹងនេះយើងបានណាស់ឃើញបងប្អូនគ្នាលោកគ្រូមិនបាច់និយាយច្រើនទេឃើញដឹងថាប្រភេទអីបាត់ទេពួកយើងដឹងទេបងប្អូនភេទអីទេពួកយើងភេទអីអេលីមជាភេទអីមើលគ្នាយើងក្រោបគ្រូមើលជាភេទអីលោកបងប្អូនលីហ៊ូនីតហើយសុធាជាភេទអីឆោលោកគ្រូបាទជាប្រភេទ
អេលីបអាធំអាធំឆោអរគុណអញ្ចឹងលោកគ្រូដាក់និយាយដូចខាងនឹងដែរនិយាយរបៀបតែមួយទេបងណាដាក់អស់ជាអេលីបបាទជាអេលីបប្រភេទអាធំឆោមិនអាឆ្លោះទៅណាប្រើពាក្យថាអាធំវិញអាធំឆោបាទជាប្រភេទអេលីបអាធំឆោអេបាត់អាសេបាទអាធំឆោអញ្ចឹងមានសម័យការស្តង់ដារយ៉ាងម៉េចអាធំឆោគឺ x ដកហាស់លើកជាការ៉េនៅលើ3ការ៉េបូកឲ្យ y ដកកាលើកជាការ៉េនៅលើ a ការ៉េហើយស្មើ1នេះបាទស្មើ1របស់យើងអញ្ចឹងពេលនោះលោកគ្រូទាញបានណាមកទាញបានស្អីខ្លះពួកយើងជួយប្រាប់លោកគ្រូតោះទាញបានអីខ្លះទី1ទាញបានថៃគេហ៎និយាយទាញបានហាស់ហ្មងក៏លឿនដាក់ហាស់មុនចុះហាស់ស្មើប៉ុន្មានសូចុះការស្មើប៉ុន្មានពួកយើងមើលនេះមើលឃើញនេះការស្មើប៉ុន្មានទៅធីមការស្មើដក2គេអចុះអឺអអមែនអស្មើ2ចុះ3វាស្មើ3ស្មើ1អញ្ចឹងរកឃើញសពគ្រប់អស់ហើយណោះឃើញ a b h k ឯងអញ្ចឹងអឺយើងអាចទៅរកកម្ពស់បានដែរប៉ុន្តែនៅខ្វះកំណុំអញ្ចឹងលោកគ្រូទៅរកសេតម្លៃសេឲ្យដើម្បីធ្វើការរកដំណើរគ្នាកុំឲ្យយូរអញ្ចឹងណាលោកគ្រូរកតាថាតាមតំណែងតំណងខ្ញុំឲ្យយើងសេច្រើនសាតាមទំនាក់ទំនងទំនាក់ទំនងបាទអញ្ចឹងតាមទំនាក់ទំនងគឺសេការ៉េស្មៃអាការ៉េដកបីការ៉េអញ្ចឹងអត់ហើយចំនួនមកអាការ៉េយើង4បេយើង1ដកទៅសល់3អញ្ចឹងលោកគ្រូទីនរសេសេស្មើរឹសនៃ3បាទឃើញទេណាអើបើឃើញតម្លៃសេហើយលោកគ្រូទៅរកកំណុំអកំពូបានហ្នឹងអញ្ចឹងលោកគ្រូដាក់ថាគេបានកំពូគេបានកំពូរបស់អេលីបហ្នឹងយ៉ាអូកំពូលោកសេកំពូបើអេលីបគឺយ៉ាងម៉េចរូបមួនសេសិនណាគឺហាស់វិការបូកដកអាអញ្ចឹងនាំឲ្យលោកគ្រូបាន2កំពូលមាន2ឬគ្រូដាក់ស្មើសិនចាំនាំឲ្យអហាស់យើងមិញ0កាយើង2អាយើង2អអញ្ចឹងលោកគ្រូទាញបានដល់2ករណីព្រោះកំពូលមាន2ណាអញ្ចឹងលោកគ្រូទាញបាន2ករណីអីខ្លះកំពូលទី1កំពូលទី2អញ្ចឹងកំពូលទី1យើងយកសញ្ញាដកមុនអញ្ចឹង2ដក2 0កំពូលទី2យកបូកសញ្ញាបូកអញ្ចឹង2បូក2 4នេះចឹងរកឃើញណាកំពូលហើយអទៅកំណុំម្ដងកំណុំតោះកំណុំយើងតាំងអក្សរអែបណាកំណុំតាំងអក្សរអែបចឹងអែបយើងគឺហាស់នៃការបូកដកសេវិញបូកដកសេចានេះអែបមកចំនួនចូលមក0បូកដករឹស3
ចឹងអត់ហើយចំនួនដូចមិញមួយមួយទៅយើងយកដកមុនចឹង0នៃមិនមែននៃ2ដកឬ3អមួយទៀត after 0នៃមិនមែននៃ2បូកឬ3នេះបាទចឹងហើយកំពូលកំណុំរកឃើញទៀតណាចំពោះ ellipse ចឹងតែប៉ុណ្្នឹងឯងយើងបញ្ចប់បានណាអានឹងចំពោះលំហាត់ទី2ធំយើងអត់លំហាត់ទី2តូចនៃលំហាត់ទីមានទី6ធំតែប៉ុណ្្នឹងទេអញ្ចឹងបងប្អូនបងប្អូនគ្នាយល់បានទេពួកយើងបងប្អូនយល់បានទេប៉ុណ្្នឹងយល់លោកគ្រូអយល់ណាអញ្ចឹងបើយល់បាននេះហើយលោកគ្រូទៅមួយទៀតចូលទៅនេះសម័យការចុងក្រោយយើងនេះអញ្ចឹងសម័យការខាងក្រោមនេះយើងនិយាយគ្នាដែលលោកគ្រូសួរមុននេះមិញថាប្រភេទវាជាអីគេមិញជាអ៊ីវាបូអីអ៊ីវាបូអីហេជាអ៊ីវាបូអីអត់ទាន់ដឹងប្រភេទទេថាសម័យការហ្នឹងជាអ៊ីវាបូអញ្ចឹងហ៎តែយើងអត់ទាន់ដឹងប្រភេទអីទេអញ្ចឹងដើម្បីដឹងតួយើងស្គាល់រៀងប្រភេទអ៊ីវាបូសិនព្រោះនៅក្នុងសម័យការរបស់អ៊ីវាបូគេបែងចែកជា2ដែរដូចអេលីតដែរណានិយាយគ្នាបន្តិចណាគឺទី1គឺប្រើពាក្យថាអតតឹងណាពាក្យថាតតឹងដេកតតឹងឆោរបស់អ៊ីវាបូហើយមួយទៀតតតឹងឆោតតឹងឆោណាអញ្ចឹងទី1សម័យការស្តង់ដាគឺយ៉ាងម៉េចបងយើងស្តង់ដាអតតឹងដេកគឺ x ដកហាស់និយាយទៅដូចអេលីបអញ្ចឹងពួកយើងណាដូចអេលីបចឹងព្រោះនៅវាផ្ទុយសញ្ញាក្តារនេះគឺជាដកវិញណាអញ្ចឹងx ដកហាអូការ៉េលើអាការ៉េហើយដកនៃ y ដកកាលើជាការ៉េលើ b ការ៉េហើយស្មើ1អាហ្នឹងអត្តតឹង d ចុះអត្តតឹង ch អត្តតឹង ch អត់មានអីពិបាកគិតទេបងប្អូនប្រែប្រួលភាគយកមិនដូចអេលីបទេអេលីបប្រែប្រួលភាគបែកអូការ៉េនៅលើអាក្រេតដែរអញ្ចឹងដកម្ដងនេះ x ដកហាស់វិញអាហ្នឹងឯងរបៀបកាត់សង្គមវាណានៅលើ b ក្រេហើយស្មើ1ណារបស់យើងអាហ្នឹងសម័យការស្តង់ដាអចូលទៅកម្ពុជាវិញកម្ពុជាដូចគ្នាអូនមិនទៅឈឺក្បាលនេះកម្ពុជាដូចគ្នាណាគឺហាស់បូកដក a នៃការអនោះកម្ពុជាវាវេវាគឺហាស់នៃការបូកដក a វិញហ្នឹងណាកំពូលយើងអចូលកំណុំកំណុំតាំងដល់សោះអែបដូចគ្នាចឹងគេគេហាស់បូកដក c ដែរនិយាយដូចគ្នាជាមួយនឹងជាមួយនឹង a លឺដែរកំណុំកំពូលហ្នឹងដូចគ្នាប៉ុន្តែអ្វីដែលយើងត្រូវរកតម្លៃ c នោះដែលខុសគ្នាមិនដូចគ្នាទេតម្លៃ c តម្លៃ c គេរកយ៉ាងម៉េចតាមទំនាក់ទំនង c ការ៉េស្មើ a ការ៉េបូក b ការ៉េវិញណាចឹងបងប្អូនញែកឲ្យដាច់ណាពីហ្នឹងឯងចិត្តច្រឡំណាព្រោះថាឃើញទឹកវាស្ទើរតែដូចគ្នាទុយតែសញ្ញានេះទេតួនោះណាបងប្អូនតួសម័យការស្តង់ដានេះលោកគ្រូបញ្ចូលសម័យការស្តង់ដានេះហឹមលោកតោះនេះព្រោះប្រយ័ត្នណារបស់ជើងនេះតោះឥឡូវយើងទៅរកចម្លើយដើម្បីបានចឹងឥឡូវយើងមើលនេះចំពោះសម័យការដែលយើងមាននេះប្រភេទ
ម័យកាលគេឲ្យហ្នឹងយើងមើលវាចូលជាទម្រង់ស្តង់ដារយើងនៅបងប្អូនមើលមើលលោកគ្រូមើលចូលជាទម្រង់ស្តង់ដារនៅអរគ្នាបាទគឺនៅដោយសារនេះអង្គទី2អត់ទាន់ខ្លាយជាលេខ1ប៉ុន្តែនេះមើលពីទូនេះវាស្ទើរតែចូលហើយណាទូទី1ទូទី2នេះវាអូអូការ៉េមួយមួយចឹងមានវាស្ទើរតែចូលហើយវាតែអង្គទី2អាចចេញមួយអញ្ចឹងដើម្បីវាចូលលោកគ្រូចែកអង្គទាំង2និង36អញ្ចឹងបាន4កតា x + 2អូការ៉េលើ36អានេះក៏ចឹងដែរ9កតា y + 3អូការ៉េលើ36ហើយ36ចែក36ស្មើ1អញ្ចឹងហ៎អញ្ចឹងពេលដែលលោកគ្រូបានប៉ុណ្ណឹងហើយលោកគ្រូសម្រួលលទ្ធផល4សម្រួលនឹង36សោះហ្មងនៅសល់9អញ្ចឹងអត់ចុះ39 6សម្រួលនឹង36ទៅសល់4វិញនេះខ្ញុំបានអញ្ចឹងណាហើយលោកគ្រូលើកវាជាការ៉េភាសាទៀតទៅព្រោះ9លោកគ្រូអាចសេះថា3ការ៉េបានទេបានអូចុះនេះ3ការ៉េសើ3ទៀតមើលចុះនេះលោកគ្រូអាចសេះថាម៉េច2ការ៉េនេះរបស់យើងណាអញ្ចឹងពេលដែលបានអញ្ចឹងហើយបាទយើងអាចនិយាយបានដែរថាប៉ារ៉ាបូលអស់សន្ទុះប៉ារ៉ាបូលថាប្រភេទ e ពីបូងជាអីបងយើងមើលឆ្លើយលោកគ្រូបានទេជាប្រភេទ e ពីបូងជាប្រភេទអីនេះយើងប្រភេទអីបាទ e ពីបូងហ្នឹងជាប្រភេទអត្តតឹកដេកត្រង់ត្រូវ e ពីបូងបាទ e ពីបូជា e ពីបូប្រភេទអត្តតឹងដេកអត្តតឹងត្រឹមតឹងដេកណាមកត្រឹមតឹងដេកអញ្ចឹងសម្រាប់ការស្តង់ដារវាគឺយ៉ាងម៉េចបើវាដេក x ដកដកហាស់អូការ៉េនៅលើ a ការ៉េដកឲ្យ y ការ៉េដកកាអូការ៉េលើ b ការ៉េឲ្យស្មើមួយណានេះអញ្ចឹងទាញមកតោះទាញលោកគ្រូហាស់កាហ្មងអាហ្មង b ហ្មងតោះមើលទៅព្រឹកធៀបអានោះទាញលោកគ្រូមកហ្មងអូហាស់វាស្មើហ្មង2កាកាវាហ្មងកាវាស្មើដក3ចុះ a វាស្មើ3 b វាស្មើ2បាទអញ្ចឹងរកឃើញទេណាអញ្ចឹងយើងរកតម្លៃសេឲ្យទៅមកលោកគ្រូទាញយកចេះទៅញាក់ចោលអញ្ចឹងមកកើតែតម្លៃសេយើងនិយាយគ្នាមិញសេតម្លៃសេវាគឺសេការ៉េស្មើ a ការ៉េបូក b ការ៉េប៉ុន្តែ a យើងវា3 3ការ៉េ9ហើយ b យើង2ការ៉េ4ដកទៅសល់5អញ្ចឹងសេយើងរឹស5នេះបាទរឹស5អញ្ចឹងកំពូលកំណុំដូចគ្នាបងអូនសេអញ្ចឹងត្រែហ្នឹងព្រោះដល់ដូរតលេខទៅអហាស់វាហេអានេះអានេះប្រាស់ព្រោះកន្លែង a វិញសន្ទុះបូកដកកន្លែងអើកន្លែងកាវិញអើកន្លែងហាស់វិញណាអញ្ចឹងអានេះគឺហាស់វាអឺ2 2បូកដកប្រហែលអឺ a វា3 2បូកដក3នេះគ្រប់កន្លែងតែគ្រប់ខ្សែកន្លែងហ្នឹង9 9តាអូបូកអីមើលគ្រួសារអញ្ចឹងវាឡើង13អញ្ចឹងវាផ្លិចលុបណាណាផ្លិចលុបខុសអញ្ចឹងអូអង្គតែមានកូពីដាក់យកហ្មងតែគ្នាយើងអត់សេមិនខុសទេគឺយើងសេដឹងសញ្ញាតែចុះអញ្ចឹងអឺហាស់យើង2អញ្ចឹងបូកដក2តោះអញ្ចឹងរកឃើញទី1កំពូលទី1 02
7ទី2 4 2អញ្ចឹងហ៎អញ្ចឹងហ៎ពួកយើងអ្នករស់ហើយឃើញអញ្ចឹងលួយគ្រូទេអានេះលោកអានេះអីអនុ3តើអា3លោកគ្រូសេ2ហ៎អញ្ចឹងវាឃើញមិនដក1អានេះទៅជាឃើញ5វិញអញ្ចឹងអត់នេះឃើញចេះវិញអញ្ចឹងចាំបាទព្រោះនោះលោកគ្រូយកអាកន្លែងម្លាយមុននេះភ្លេចលុបរហូតអញ្ចឹងឃើញមើលទៅវារឿង2 2ច្រើនដាក់2មកតោះអឺចំពោះកំណុំតោះកំណុំវាដេកបូកកន្លែងហាស់វិញអញ្ចឹងអឺហាស់យើង2 2បូកដកបូកដករឹស13តោះអញ្ចឹងចែកទៅ2មកចែកទៅ2មកយើងបានអឺ2ដករឹស13ហើយនោះ2ហេ2នេះដក3ការជាងហេវាខុសការទេលោកគ្រូអារម្មណ៍ការយើងអូខុសការទៀតរបស់យើងនេះហមតែអញ្ចឹងឃើញរាល់នោះឃើញការយើងដក3បាននេះគឺលុបចោលអស់សេឡងវិចវាមិនដូចលោកគ្រូអញ្ចឹងណាពួកយើង3មកអញ្ចឹងមកនេះបូកវិចណាបូកវិញអូខេតោះអញ្ចឹងនេះអូខេចម្លើយយើងប៉ុណ្ណឹងណាឃើញកំណុំកំពូយើងរកបានចប់ហើយចំពោះប្រភេទអេលីតហ៎អ៊ីវាបូកអញ្ចឹងអឺបងប្អូនគ្នាមានអីជាចងល់សួរថែមទេការរកំពូកំណុំហ្នឹងមានអីចង់សួរថែមទេចំពោះកောင်းនិចមួយមួយហ្នឹងពួកយើងមានទេអត់មានបាទអត់មានទេណាព្រោះវាជាឡើងវិញណាបើវាជាប្រភេទកောင်းនិចនៃប្រភេទណាមួយសូមបងប្អូនបើគេឲ្យជាសម័យការទូទៅបំលែងវាជាសម័យការស្តង់ដែរទៅជាស្តង់ដែរពេលម្លែងជាស្តង់ដែរទាញរហាស់ការ AB ឬក៏ហាស់ការ P មកដើម្បីយើងធ្វើការតរកណេដែលគេចង់បានមានកំពូមានកំណុំហ្នឹងចំពោះលំហាត់ទី6យើងណារបស់យើងអញ្ចឹងអត់មានអីជាសំណួរទេណាឥឡូវលោកគ្រូសួរវិញបើអត់មានណាចុះបើករណីលោកគ្រូរកឃើញអា2នេះអានេះឃើញភាពបាយអា2ស្មើគ្នាតើវាជាភេទកောင်းនិចអ្វីវិញពួកយើងកောင်းនិចអ្វីវិញពួកយើងអូឃើញទេគេចូលប្រឡងគេចេញអញ្ចឹងទៅងាប់ហើយជាភេទអីបើភាពបាយអា2ស្មើគ្នាជារង្វង់វិញអញ្ចឹងឆ្លើយវាថាជារង្វង់ហើយបងរង្វង់វាអត់មានរង្វង់អាធំដែកអាធំឈរទេបងអូនណាគឺមានសម័យការស្តង់ដាវាគឺអានេះលើតើតើនឹងកាលណាដូចគ្នាណារបស់យើងកាលណាដូចគ្នាវាជារង្វង់ហើយរង្វង់សម័យការស្តង់ដាវាចេះវិញប្រយ័ត្នណាប្រយ័ត្នគេឲ្យរមិនដឹងរមិនខ្មិចគឺ x ដកហាអូការ៉េកាវិតនឹងគឺប្រាហាស់ទេគឺប្រាអា x ដក a អូការ៉េកាលណាស្មើបូកឲ្យ y ដក b អូការ៉េស្មើ a ការ៉េ
ចឹងជារង្វង់ណាបញ្ជាក់ជាកោងនេះនឹងជារង្វង់ហើយស្អីសម្រាប់ការស្តង់ដារបែបនឹងវិញទៅកាលណាឃើញស្មោះម្លែងវាចូលរៀងចេះវិញណាហើយអត់មានតរកំពូកំណុំអានទេរង្វង់បើគេឲ្យរកចិត្តរកអ៊ីបើរកពួកអ៊ីរង្វង់អ៊ីវាគឺ AB បងណាA B ហើយបងរកកម្មបងប្រតិភពទៅទីរកបាន A ហើយអញ្ចឹងណាទួននេះទួនលោកគ្រូនិយាយនេះបងប្អូនឡៃហ្នឹងអាហ្នឹងបងករណីឃើញថា2ហ្នឹងអាគេបែងពីស្មើគ្នាសូមបោះវាទៅគុណអង្គទី2ម្ដងទៅណាបែងទៅគុណអង្គទី2ទៅប្រាប់វាជាប្រភេទកោងនេះជាប្រភេទរង្វង់វិញទៅហើយបើគេឲ្យរកគេអាចឲ្យរកជាកម្មឬក៏រកចិត្តវិញបងលំហាត់នឹងគេស៊ូខ្ញុំឲ្យរកកម្ពុជាកំណត់ទៅគេយល់ទេយល់លោកគ្រូបានទេយើងចា៎បាទអានេះគឺបើករណីដូចគ្នាណាអញ្ចឹងអូខេអឺថ្ងៃនេះលោកគ្រូសុំបញ្ចប់តែប៉ុណ្្នេះចាស់ចាំជួបគ្នាហីថ្ងៃអីហើយថ្ងៃសុខហើយលឿនហ្នឹងថ្ងៃនេះអូថ្ងៃសុខហើយថ្ងៃស្អែកយើងអរិទ្ធទេថ្ងៃទឹកក៏រីដែរអញ្ចឹងជួបគ្នាថ្ងៃច័ន្ទទី9ណាបងប្អូនរបស់យើងតោះអញ្ចឹងឯងយើងសម្រាប់ប៉ុណ្្នេះចុះហើយបើមានចង្អល់អីសួរគ្រូថែបតោះអញ្ចឹងហ៎អាចសួរតាម Telegram បន្តទៀតអរគុណតោះអញ្ចឹងយើងសម្រាប់ប៉ុណ្្នេះចុះពីយើងបាទបាទលានិយាយ